អូយបងអើយខ្ញុំមិនជឿទេមកបើថាអត់មានម៉ូតូជិះកុំទៅលួចរបស់គេមកជិះកង់ទៅមួយខ្ញុំចុយអូយកង់ឯណាគេមកដួលចិត្តឡានអញកង់កង់ខ្ញុំបងបងឡានគេថ្លៃអើហៃនេះប្រហើនណាហៃនេះប្រហើនខ្លាំងណាលើកក្រោយឈប់ដាក់ស្រីចុយបាច់ព្រៀងនៅឲ្យទៅខែតទៅធ្វើការមិនមែនឲ្យទៅដឹកស្រីទេហឺមកមានដឹកស្រីផងអូនឯងចេះថាហ្មងនេះដឹកផងពេលក្រែមលៀបមែនហឹថ្ងៃក្រោយចង់ដឹកស្រីបាត់ផោះតាំងឲ្យចិត្តកុំឲ្យប្រពន្ធចាក់បានយល់អត់ងាប់ហើយអូនឯងជីតាំងពីក្រៅក្រុងមកដល់កណ្ដាលពេញឯងមិនដឹងណាគេឃើញខ្លះខ្មាស់គេអូនឯងធ្វើចឹងឲ្យទៅសេមកឲ្យហើយនេះអាក្រែមហ្នឹងមិនមែនបងស្រីបងទេបងប្អូនធေါ်បងទេបងនិយាយមែនបងអត់មានកុហកអូនឯងទេអើអាប្អូនស្រីធေါ်ហ្នឹងថ្ងៃក្រោយហៅវាមកជំរាបសួរបងថ្លៃផងខែលោកបានស្វាគមន៍វាពីបេដៃអូយតាមានឱកាសបងនាំមកជួបបងឯងកុំខឹងកុំប្រកាន់ច្រើនពេកមកចូលផឹកកាហ្វេអូបងអត់បងមើលបងបងស្រីអីអត់ទៅធ្វើសំណង់ឲ្យមិនបានគាត់មកមកឯម៉ូតូគេអញ្ចឹងនេះម៉ូតូគាត់ទេអត់ទេគាត់គ្មានសមត្ថភាពទេជាងសំណង់ណាគ្មានសមត្ថភាពស៊េរីស៊េរីតែយើងទៅចូលស៊ូគាត់សិនមកអីអត់ទៅធ្វើសំណង់ធ្វើអីមកឯម៉ូតូគេធ្វើមិនដឹងធ្វើសំណងធម្មតាទៅបងអើយតំប៉ះម៉ូតូគេទៅគេប៉ឹងទាំងអស់តែគ្នានឹងលោហើយប៉ឹងមិនអូនម៉ូតូបងតានេះតំបងមលក់បានឯងបងធ្វើសំណងមែនប៉ុន្តែហាងហ្នឹងគេឲ្យបងមលក់តាមិនថាសំណងថារោងចក្រឯងគេឲ្យបងមលក់បាននឹងគ្នានឹងអូយបងអើយខ្ញុំមិនជឿទេមកបើថាអត់មានម៉ូតូជិះកុំទៅលួចរបស់គេមកជិះកង់ទៅមួយខ្ញុំចុយអូយកង់ឯណាគេមកដួលចិត្តឡានអញកង់កង់ខ្ញុំបងឡានគេថ្លៃអើហៃនេះប្រហើនណាហៃនេះប្រហើនខ្លាំងណាហៃដឹងកង់ឲ្យតម្លៃម៉ានឡានអញតម្លៃម៉ានឯងគាត់តាថ្លៃធ្វើឆ្នាំឡានអញណាលក់កង់ឲ្យ100គ្រឿងហ្នឹងធ្វើមិនគ្រប់ផងអា100ម៉េច1000គ្រឿង10000គ្រឿងក៏គ្រាន់ហោអឺមានកូតឆ្នាំណាបងអឺឃើញតែអសរពីក្រៅហ្នឹងឃើញថាលើក្រៅឈប់ដឹកស្រីហ្នឹងអូលើកមុនយើងឃើញនៅការ៉ាអូខេអ្ហ៎បងហ្នឹងដឹកស្រី2នាក់សងខាងទៀតអត់ទេអញច្រឡំឡានហើយទៅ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 មិនសងមកអីអញនឹកពួកឯងទុកកន្ធបត់ទៅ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 អត់ទេអាយទៅសួរអូយអូនអើយគ្នាក្រអនិតគ្នាទៅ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 អូនណា
កន្លែងលក់ម៉ូតូហ្នឹងហ្នឹងហត់ហ្នឹងខិតហត់ឯងហត់ដល់ម៉ូតូហត់មែនតែដល់កន្លែងលក់ម៉ូតូកន្លែងយើងឃើញផឹកមិញហ៎អូស៊ូគេបណ្ដោយចឹងកុំឲ្យខាតណាអូហាហើយមិញក្រែងធ្វើសំណងអីបងធ្វើសំណងអីទៅប្រែខ្លាយប្រែខ្លួនហ្មងអូយអាលុតទៅខាងមុខហ្មងស្រួលនិយាយគ្នាមកទៅខាងមុខហ្មងមកទៅបាទហើយមីអូនមកទៅអីអូនចាខ្ញុំមិនដឹងបាញ់មិញរៀបផ្លង់ឲ្យខ្ញុំមកឲ្យហៅមកអូមិញចុះថាប្តីមានស្រីណាប្តីមានស្រីអត់ទៅតាមប្តីអត់ទេឮថាប្តីទីកំពុងអីគេកំពុងធំកំពុងពឹសដឹងថាយត់ជាប់ច្បាក់នៅលើអត់ហត់ទេហត់មិនកាច្បាក់នៅលើចោលអូខេបងអើយថ្ងៃហ្នឹងខ្ញុំមកគឺខ្ញុំឆ្ងល់ថាហេតុអីបានអ្នកដែលធ្វើការសំណង់គាត់អាចបង់ម្លូម៉ូតូបានហើយខ្ញុំអ្នកធ្វើការរោងចក្រមួយប្រពន្ធខ្ញុំអញ្ចឹងអាចបង់ម្លូម៉ូតូបានអត់និយាយទៅអរ៉ៃសួរថាហេតុអីបានអ្នកសំណង់ធ្វើការបងមរូបានមែនបាទបាទអរ៉ៃត្រូវយល់ថាចេះគាត់ធ្វើការសំណង់ក៏ពិតមែនមានន័យថាគាត់មានប្រាក់ចំណូលគេហៅថាសុចរិតហ្នឹងបាទអូត្រូវបងបាទនិយាយទៅអត់ប្រកាន់ការងារអត់ប្រកាន់មុខរបរឲ្យតែគាត់មានប្រាក់ចំណូលមិនថាការងារអីមុខរបរអីក៏ដោយយល់ទេឲ្យតែសុចរិតឲ្យតែសុចរិតបងរំលោះបានទាំងអស់ដូចគ្នាបាទហ្នឹងហើយហើយមានស្រីបានអត់ចុះបានអូចឹងអត់ពាក់ពន់មួយអ្នកការឲ្យអាហ្នឹងព្រោះឲ្យបងអត់ពាក់ពន់ទេមានរឿងដល់បងហ្នឹងបាទហើយអឺបើសិនជារោងចក្រអាចធ្វើបានអាចបងលួបានអត់បងនិយាយទៅអ្នករោងចក្រអ្នកសំណង់គឺល្អណាស់អ្នករោងចក្រគាត់មានឯកសារគ្រប់គ្រាន់ពិសេសបាទគាត់មានការងារមានចុងស្លឹកគឺស្រួលហ្មងអូនអើយស្រួលណាស់បាទអញ្ចឹងខ្ញុំពីអ្នកប្រពន្ធខ្ញុំប្រុងមកបងលួដែរព្រោះអីស្រួលជិះទៅរោងចក្រអញ្ចឹងណាបងហ្នឹងហើយដាក់ឯកសារមកអូនអូដាក់ឯកសារដាក់ឯកសារនិយាយទៅដាក់រងចាំតែមួយថ្ងៃពីរថ្ងៃគឺបានម៉ូតូហើយមិនបាច់មានលុយចូលរួមទេបងរំលោះសិត 100% អូខេអញ្ចឹងខ្ញុំចង់យកដំណឹងហ្នឹងប្រាប់ទៅបងប្អូនដែលកំពុងតែទស្សនាទាំងអស់គ្នាសម្រាប់បងប្អូនដែលធ្វើការងារមិនថាធ្វើសំណង់មិនថាធ្វើរោងចក្រគឺយើងអាចមកបងរំលោះបានគឺងាយស្រួលបំផុតនៅហាងម៉ូតូមហាលៀបយើងនេះហើយហាងម៉ូតូមហាលៀបយើងនេះគឺថាយើងមានលក់ម៉ូតូច្រើនប្រភេទមែនទែនបាទសុទ្ធតែស៊េរីថ្មីទាំងអស់មានដូចជាម៉ូតូធំម៉ូតូតូចម៉ូតូអង្យ៉ាម៉ូតូគេទៀតបងចកលេខតោះចកលេខមានទាំងអស់អាធំចង់ចូលព្រៃចង់ចូលអីក៏មានដែរបងប្អូនបាទហើយចង់សួរបងឯងថាអាចបច្ចៈលក្ខខណ្ឌអីដែលគាត់អាចមកបងលួម៉ូតូនឹងយកទៅជីភ្លាមៗបានអត់បងអាចប្រាប់បន្តិចបានទេនិយាយទៅសម្រាប់លក្ខខណ្ឌនៅហាងម៉ូតូមហាលៀបយើងខ្ញុំមាន3លក្ខខណ្ឌឲ្យបងមកជ្រើសរើសបាទលក្ខខណ្ឌទី1បងបងដាក់ឯកសាររងចាំតែ1ម៉ោង2ម៉ោងឯងបងបានយកម៉ូតូទៅជីបាទឲ្យតែបងបងមានលុយចូលរួម 15% អូខេលក្ខខណ្ឌទី2បងបងដាក់ឯកសារអីប្រាក់បានល្ងាចបងបងមានលុយចូលរួមត្រឹមតែ $300បាទហើយលក្ខខណ្ឌទី3គាត់បងរំលោះសតរងចាំរយៈពេលពី1ថ្ងៃទៅ2ថ្ងៃគឺបានម៉ូតូទៅជិះហើយអូស្រួលមែនយកអត់អូនយកឥឡូវហ្មងហេយកឲ្យជុកប្រជុកអើយចឹងយកឲ្យបងខ្ញុំយកឲ្យណាហើយអានេះខ្ញុំឃើញមានអីគេអានេះអីគេបងអាហ្នឹងកដោថែមអូនកដោថែមយើទៅកដោថែមយើងឆោអូកដោថែមចឹងបានន័យថាខ្ញុំទិញម៉ូតូមកគ្រឿងថែមអាហ្នឹងមួយមែនហ្នឹងហើយយើងនឹងមានថែមសាំងថែមអីគាត់ច្រើនទៀតនិយាយទៅអូបាទគាត់មកទិញហ៎បានអង្ប៉ាវទៅវិញទៀតបងប្អូនដែលស្រាប់ទិញដល់ហ្នឹងឯងជួនកាលគាត់ចាប់ឆ្នោតទៅបានអង្ប៉ាវ150ទៅវិញដល់រហូតអូអូខេអញ្ចឹងបងអាចបញ្ជាក់ទីតាំងបានទេបងហើយសម្រាប់ទីតាំងហាងម៉ូតូមហាលៀបបច្ចុប្បន្នគឺស្ថិតនៅតាមបណ្ដោយផ្លូវព្រះសីហនុផ្លូវលេខ274ផ្ទះលេខ127និង129មានន័យថាបើសិនជាបងប្អូនទាំងអស់គ្នាមកពីស្ទប់ប្រចិនហាងយើងខ្ញុំនៅខាងស្ដាំដៃជាប់ស្ទប់ព្រះអង្គឯងបើសិនជាបងប្អូនទាំងអស់គ្នាមកពីរោងកុនគិរីរំហាងយើងខ្ញុំជាប់ស្ទប់ប្រអងឯងប៉ុន្តែនៅខាងឆ្វេងដៃបាទអញ្ចឹងស្រួលរោណាស់ហើយបងប្អូនអាចមកមើលផ្ទាល់ក៏បានបងប្អូនអាចឆែកមើលក្នុងเพจក៏បានអញ្ចឹងបើសិនជាបងប្អូនចង់ដឹងព័ត៌មានកាន់តែច្បាស់ជាងនេះទៀតបងប្អូនអាចតេតងបានតាមเพจនិងលេខទូរស័ព្ទនៅខាងក្រោម